ាំនៅតែជាច្រកដ៏សំខាន់ក្នុងការនាំនៅឈើប្រណិតខុសច្បាប់ទៅកាន់ប្រទេសវៀតណាមច្រកដាក់ដាំនៅតែស្ថិតនៅក្នុងស្រុកអូរៀងខេត្តមណ្ឌលគិរីមកទល់នឹងពេលនេះនៅតែមានរបាយការណ៍នៃការដឹកជញ្ជូនឈើប្រណិតខុសច្បាប់យ៉ាងគគ្រឹកគគ្រេងពីសំណាក់ក្រុមឈ្មួញដែលមានការខុបខិតពីសមត្ថកិច្ចពាក់ព័ន្ធរាប់ចាប់ពីតាមផ្លូវរហូតដល់ច្រកព្រំដែនជាស្ដែងកាលពីរសៀលថ្ងៃម្សិលមិញឈើប្រណិតដែលគេរៀបចំដាក់ក្នុងរថយន្តកុងតឺន័រប្រមាណជាជាង20គ្រឿងបានបើកចាក់ចេញពីប្រទេសកម្ពុជាយកឈ្មោះទៅកាន់ប្រទេសវៀតណាមយ៉ាងរលូននិងសុវត្ថិភាពតាមច្រកដាក់ដាំដោយពុំមានការរារាំងនោះឡើយតាមក្រុមឈ្មួញទៅតែខ្លះបាននិយាយថាឈើប្រណិតដែលចេញតាមច្រកដាក់ដាំនេះគឺជាឈើរបស់ជនជាតិវៀតណាមម្នាក់ដែលគេស្គាល់ថាឈ្មោះជឿងឈ្មោះរូបនេះគឺជាអ្នកដើរប្រមូលទិញឈើប្រណិតទាំងអស់នៅក្នុងខេត្តដែលបានសហការយ៉ាងជិតស្និទ្ធជាមួយនឹងប៉ូលីសព្រំដែនម្នាក់ឈ្មោះដុចសាវឿនក្នុងការរត់ការបើកផ្លូវដើម្បីឲ្យឈើទាំងនោះអាចចេញទៅកាន់ប្រទេសវៀតណាមបានយ៉ាងរលូននោះចំពោះករណីនាំឈើប្រណិតចេញនេះលោកតូចយុនស្នងការនគរបាលខេត្តមណ្ឌលគិរីលោកមិនបានដឹងពីករណីនេះនោះទេតែប្រសិនបើមានមែនលោកនឹងមានវិធានការដែលឡៃលោកវងសុកសេរីនាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តរតនគិរីចាខេត្តមណ្ឌលគិរីនាយព្រឹកមិញនេះ NN មិនអាចតាក់ទងសំការបំភ្លឺបានទេដោយទូរស័ព្ទមិនអាចទំនាក់ទំនងបាន